Som group chamrip suor, link yum chmo soy bunin, chikrup marin tnati moin as a lap at thumbs a sank and pump popper, struck perian cat prevain. Tiny link yum man look yog mok with jeep his a command and ingredient topi tangai monk, merin, sra ai, so e, sra up, so up, spin tipi. Merin minko bum long chung as a chan and say, sra ai, so e, sra up, so up, ban roha, nung drum trow. ចាសសួស្តីកូនកូនជាទីស្នេហ៍របស់អ្នកគ្រូទាំងអស់គ្នាត្រឡប់មកជួបអ្នកគ្រូសាជាថ្មីតើថ្ងៃនេះកូនសុខសប្បាយជាទេចាកូនសុខសប្បាយចំណែងអ្នកគ្រូវិញក៏សុខសប្បាយដូចកូនកូនដែរមុននឹងចូលរៀនជាមួយអ្នកគ្រូថាកូនកូនបានធ្វើអនាម័យខ្លួនប្រាណហើយឬនៅចាកូនត្រូវងូតទឹកណាដោះសាប៊ូកក់សក់កាត់ក្រចកដៃក្រចកជើងហើយប្រកាន់ក្បួនអនាម័យ៣ប្រការទី១ហូបស្អាទី២ផឹកស្អាទ ទី៣រស់នៅរស់នៅស្អាតជាពិសេសជាងនេះទៅទៀតកូនកូនត្រូវឧស្សាហ៍លាងសម្អាតដៃកូនឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូជែលឬក៏អាល់កុលដើម្បីកូនកូនជាផុតពីជំងឺផ្សេងៗជាពិសេសជំងឺប្រភេទថ្មីគឺជំងឺកូវីដ-19 ចាកូនត្រូវមានសិភើចំនួនភាសាខ្មែរថ្នាក់ទី១ភាគទី១ចាបន្ថែមទៀតណាឥឡូវអ្នកគ្រូសង្ឃឹមថាកូនកូនប្រកាសជាបានត្រៀមសម្ភារៈដែលអ្នកគ្រូបានរៀបរាប់យកមកដាក់ក្បែរខ្លួនបានគ្រប់គ្រប់គ្នាកូនកូនលើកសម្ភារៈដែលអ្នកគ្រូបានរៀបរាប់ឲ្យដាក់ក្បែរខ្លួនដើម្បីត្រៀមសិក្សាជាមួយអ្នកគ្រូ ចាអរគុណកូនកាលពីថ្ងៃមុនកូនកូនបានចាំណាអ្នកគ្រូឲ្យកូនធ្វើអ្វីខ្លះចាអ្នកគ្រូឲ្យកូនអានមេរៀននៅផ្ទះហើយអ្នកគ្រូឲ្យកូនធ្វើកិច្ចការផ្ទះថាកូនបានធ្វើកិច្ចការផ្ទះរួចរាល់ហើយឬនៅចាធ្វើរួចរាល់ហើយបាទធ្វើរួចហើយកូនកូនលើកសិភើកិច្ចការផ្ទះរបស់កូនហើយកូនបើកឡើងហើយយើងនឹងផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូណាអ្នកគ្រូនឹងធ្វើកំណែនៅលើក្តារខៀនកូនកូនលើកសិភើកិច្ចការផ្ទះហាក់ផ្ទៀ
ចា៎កូនផ្ទៀងផ្ទាត់ទាំងអស់គ្នាតើកូនសរសេរកិច្ចការផ្ទះរបស់យើងបានត្រឹមត្រូវដែរឬទេចា៎អរគុណកូនយ៉ាងកាលពីថ្ងៃមុនអ្នកគ្រូបានឲ្យយើងធ្វើកិច្ចការផ្ទះសរសេរព្យញ្ជនៈកជទលផ្សំជាមួយនឹងស្រៈចា៎ស្រៈអាស្រៈអេដែលមានសូផ្ដួលគឺទៅតាមព្យញ្ជនៈពូអគឺអ៊ីអ៊ីអ៊ីចា៎យ៉ាងអ្នកគ្រូបានឲ្យកូនកូនសរសេរកជទលផ្សំជាមួយនឹងស្រៈអាអេកូនកូនពិនិត្យមើលតើកូនកូនបានសរសេរត្រឹមត្រូវដោយអ្នកគ្រូទាំងអស់គ្នាហើយឬនៅចាបានត្រឹមត្រូវហើយពូកែមែនតើកូនកូនរបស់អ្នកគ្រូបើកូនបានធ្វើបានត្រឹមត្រូវដោយអ្នកគ្រូបង្ហាញកូននៅលើក្តារខៀននេះគឺកូនកូនបានពិន្ទុស្មើនឹង10ឥឡូវកូនកូនត្រៀមខ្លួនអានជាងទាំងអស់ឡើងវិញអ្នកគ្រូជាអ្នកចង្អុលកូនកូនជាអ្នកអានចាចាប់ផ្ដើមបន្តទៀតចាអរគុណអញ្ចឹងយើងអានថាគីគិជាជីទាតិលាលីចាអរគុណកូនកូនដែលបានចូលរួមធ្វើកិច្ចការផ្ទះអ្នកគ្រូសង្ឃឹមថាកូនកូនប្រកបជាបានពិន្ទុ10គ្រប់គ្នាអញ្ចឹងបន្តទៀតនេះតើអ្នកគ្រូនឹងមានអ្វីបង្រៀនកូនកូនកូនដាក់ដៃលើតុហើយកូនកូនបានមកដាក់ខៀនចាយើងនឹងសិក្សាបន្តទៀតបន្តពីកិច្ចការផ្ទះអកូនកូនអ្នកគ្រូនៅមានអ្វីណាកូនកូនចាំមើលទាំងអស់គ្នា1 2 3ចាគឺបានអសរបានអសររូបភាពចាគឺបានអសររូបភាពដែលយើងបានរៀនតាំងពីថ្ងៃមុនហើយលោកកូនកូនត្រៀមខ្លួនធ្វើកាយវិការទៅតាមបានអសររូបភាពរបស់យើងដែលអ្នកគ្រូបានបង្ហាញចាចាប់ផ្ដើមចាម្ដងទីកូនអកូននេះគឺជាអសរកដែលដូចជាពាក្យកកងកែបអកូនកូនកូនឥឡូវកូនកូនត្រៀមខ្លួនធ្វើបន្តទៀតចាប់ផ្ដើមម្ដងទៀតចាឥឡូវកូនចាំផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូណានេះគឺជាអសកដែលមានរូបភាពគោអញ្ចឹងកដូចជាពាក្យគោចាកូនកូនត្រៀមខ្លួនធ្វើកាយវិការទៅតាមបានអសរូបភាពរបស់យើងបន្តទៀត
ចាចាប់ផ្ដើមធ្វើកាយវិការចាប់ផ្ដើមម្ដងទៀតកូនចាផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូនេះគឺជាអសអសចចាអសចគឺដូចជាចដូចជាចាបចាំម្ដងទៀតណាចដូចជាចាបកូនកូនត្រៀមខ្លួនធ្វើកាយវិការបន្តទៀតចាចាប់ផ្ដើមម្ដងទៀតកូនចាអរគុណនេះគឺជាចាស្រអីដែលយើងធ្វើកាយវិការទៅតាមសត្វត្រីណាស្រអីដូចជាពាក្យត្រីត្រៀមខ្លួនធ្វើកាយវិការទៅតាមបានសរុបភាពរបស់យើងបន្តចាគឺអ្នកគ្រូនៅបានសរុបភាពរបស់យើងមួយទៀតចាប់ផ្ដើមទាំងអស់គ្នាចាប់ផ្ដើមម្ដងទៀតកូនចានេះគឺជាស្រអើដូចជាពាក្យកើកើកើចាកើកើគឺជាសត្វសត្វមន់អរគុណកូនកូនដែលបានចូលរួមធ្វើកាយវិការទៅតាមបានអសរុភេរបស់អ្នកគ្រូកូនតែដៃម្ដងពីរដងចាឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅលេងល្បែងចាទុះទាយឥឡូវកូនកូនត្រៀមខ្លួនទុះទាយតើថ្ងៃនេះអ្នកគ្រូនឹងមានអ្វីខ្លះឲ្យកូនកូនទុះទាយហើយកូនត្រៀមខ្លួនទុះទាយឲ្យបានត្រឹមត្រូវត្រៀមខ្លួនទុទាយចាចាប់ផ្ដើមហើយណាកូនចាបាទទុទាយរៀបរាល់ហើយកូនកូនចាំមើលទាំងអស់គ្នាណា1 2 3ចាកូនមើលរូបភាពដែលអ្នកគ្រូបានបង្ហាញកូននេះជារូបអ្វីដែរកូនចានេះគឺជារូបមីណាចាកូនស្ដាប់មើលកូនតើពាក្យមីមានសោចង់អ្វីកូនចាពាក្យមីមានសោចង់អ្វីកូនស្ដាប់មើលកូនកូនស្ដាប់សោមើលចាអញ្ចឹងមីមានសោចង់អីដឹងទៀតណាមីពាក្យមីមានសោចង់អីកូនកូនចូលរួមថាសោជាមួយអ្នកគ្រូអីដឹងទៀតកូនអីកូនកូនថាសោដោយខ្លួនឯងចាអរគុណកូនកូនឥឡូវអ្នកគ្រូនឹងនាំកូនកូនទៅលេងល្បែងមួយទៀតគឺល្បែងបាទចាស់ឬទេចាការលេងល្បែងបាទចាស់ឬក៏ទេពេលដែលអ្នកគ្រូបន្លឺសោចុងអីគឺយើងលើកដៃឡើងលើហើយងក់ចុះក្រោមពេលដែលអ្នកគ្រូបន្លឺសោចុងมันមានសោចុងអីទេកូនលើកដៃឡើងលើហើយក្រវីចាឥឡូវកូនកូនមើលមកអ្នកគ្រូជីជីកៃកៃចាអរគុណកូនឥឡូវកូនក្រោកឈរឡើងដើម្បីត្រៀមខ្លួនលេងល្បែងបាទចាស់ឬក៏ទេជាមួយអ្នកគ្រូពេលដែលអ្នកគ្រូបន្លឺសូចុងអីយើងធ្វើដៃងក់ណាត្រៀមលីលីហៃហៃចាអរគុណកូនឥឡូវកូនកូនត្រៀមខ្លួនចាធ្វើដោយខ្លួនឯងដោយកូនបិទភ្នែកទាំងអស់គ្នាហើយកូនស្ដាប់គាត់ស្ដាប់សូបិទភ្នែកត្រៀមចាប់ផ្ដើមទីទីលៃលៃមីមីថៃថៃវីវីចាអរគុណកូនបើកភ្នែកកូនលើកដៃឡើងលើអបអរសាទរអរគុណកូនអង្គុយចុះតែដៃម្ដងពីរដងចាអញ្ចឹងយើងបានលេងល្បែងចំនួនប៉ុន្មានដែរមែនកូនចាគឺលេងល្បែងចំនួន2ល្បែងទី1យើងឲ្យឈ្មោះថាល្បែងអ្វីដែរចាល្បែងទី1មានឈ្មោះថាល្បែងទូទាយចាល្បែងទី2វិញកូនចាល្បែងទី2គឺល្បែងបាទចាឬក៏ទេអញ្ចឹងការលេងល្បែងរបស់អ្នកគ្រូទាំងពីរមិញអ្នកគ្រូនាំកូនកូនទៅស្គាល់អ្វីដែរចាអ្នកគ្រូនាំកូនកូនទៅស្គាល់សោចង់អ្វីមែនកូនចាគឺសោចង់អ៊ីតែកូនអត់តបានឃើញរូបរាងនៃសោអ៊ីទេកូនកូនបែរមើលក្តារខៀនអ្នកគ្រូនឹងបង្ហាញរូបរាងសោអ៊ីចាំមើលតើសោអ៊ីមានរូបរាងដូចម្ដេចណាតើយើងធ្លាប់ស្គាល់កាលពីថ្ងៃមុនដែរឬទេចាកូនមើលមកក្តារខៀនចាអញ្ចឹងកូនធ្លាប់ស្គាល់ហើយកូនតើស្រៈដែលអ្នកគ្រូសរសេរហ្នឹងជាស្រៈអ្វីដែរកូនចាគឺជាស្រៈអីដែលយើងបានរៀនកាលពីថ្ងៃមុនហើយណាអញ្ចឹងស្រៈអីអ្នកគ្រូក៏មានរូបភាពដែលតាក់ទងនឹងការរៀនថ្ងៃនេះដែរចាំមើលតើថ្ងៃនេះស្រៈអីរបស់យើងមានរូបភាពអ្វីកូនមើលតើបានអសររូបភាពរបស់អ្នកគ្រូអត់មានរូបអ្វីកូន
ចាគឺរូបមីអញ្ចឹងកូនមើលស្ដាប់សមើលមីមានសចង់អ្វីមិញកូនចាមីមានសចង់អីអញ្ចឹងថ្ងៃនេះស្រីរបស់យើងគឺអ្នកគ្រូរៀនចាស្រីដែលមានសមួយទៀតគឺសអីចាអញ្ចឹងស្រីមានស2កាលណាវានៅជាមួយខ្ញុំជាអ្នកពូអគឺមានសអីកាលណាវានៅជាមួយខ្ញុំជាអ្នកពូអគឺមានសអីឥឡូវកូនបានមកក្តាប់ខៀនកូនស្ដាប់អ្នកគ្រូអានណាអីចាកូនចូលរួមអានជាមួយអ្នកគ្រូចាប់ផ្ដើមអីចាកូនអានដោយខ្លួនឯងចាអរគុណកូនប្រកែកមែនតើណាញ៉ាំថ្ងៃនេះគឺយើងរៀនមេរៀនស្រអីសអ្វីមិញកូនចាគឺស្រអីសអីចាគឺស្រអីដែលមានសមួយទៀតគឺសអីអកូនហើយកូនមើលមកក្តារខេអ្នកគ្រូនឹងអានចំណងជើងឲ្យកូនស្ដាប់មេរៀនស្រអីសអីចាគឺស្ពានទី2កូនចូលរួមអានជាមួយអ្នកគ្រូចាប់ផ្ដើមមេរៀនស្រអីសអីអរគុណកូនដែលបានចូលរួមអានចំណងជើងជាមួយអ្នកគ្រូចាឥឡូវនេះអ្នកគ្រូនឹងនាំកូនទៅវឹកហាត់អានព្យាងដោយប្រើអក្សរចល័តកូនត្រៀមមើលតើថ្ងៃនេះអ្នកគ្រូនឹងមានអក្សរចល័តអ្វីខ្លះសម្រាប់ឲ្យកូនចូលរួមអានព្យាងជាមួយអ្នកគ្រូចាចាអញ្ចឹងការអានដោយប្រើអក្សរចល័តកូនមើលមកអ្នកគ្រូនឹងអានបង្ហាញកូនចាមុនណាកអេគីចាម្ដងទៀតកអីគីចាអរគុណកូនឥឡូវកូនត្រៀមខ្លួនអានព្យាង្គបន្តទៀតណាឥឡូវយើងត្រៀមខ្លួនអានជាមួយអ្នកគ្រូបន្តពីព្យាង្គគីតើអ្នកគ្រូនឹងមានចាព្យាង្គអ្វីបន្តអរគុណកូនចាប់ផ្ដើមអានជាមួយអ្នកគ្រូចាប់ផ្ដើមចអីជីម្ដងទៀតចអីជីចាឥឡូវកូនត្រៀមខ្លួនអានដោយខ្លួនឯងណាអ្នកគ្រូឡើងចូលរួមអានហើយបន្ទាប់ពីព្យាង្គជីតើអ្នកគ្រូនឹងមានព្យាង្គអ្វីបន្តចាចាប់ផ្ដើមអានចាប់ផ្ដើមម្ដងទៀតកូនចាដើម្បីឲ្យដឹងថាកូនអានបានត្រឹមត្រូវដែរឬទេកូនចូលរួមផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូណាតអ៊ីតីតអ៊ីតីចាកូនត្រៀមខ្លួនអានព្យាង្គចាចុងក្រោយអរគុណកូនចាប់ផ្ដើមអានចាកូនអានម្ដងទៀតចាំផ្ទៀងផ្ទាត់ឡអ៊ីលីឡអ៊ីលីចាអរគុណកូនដែលបានចូលរួមអានព្យាង្គដោយប្រើអក្សរចល័តឥឡូវនេះអ្នកគ្រូនឹងនាំកូនទៅវឹកហាត់អានព្យាង្គបន្ថែមទៀតគឺនៅចាការអានព្យាង្គនៅលើក្តារខៀនកូនបានមកក្តារខៀនតើថ្ងៃនេះអ្នកគ្រូនឹងមានចាព្យាង្គអ្វីសម្រាប់ឲ្យកូនចូលរួមអាននៅលើក្តារខៀនទាំងអស់គ្នាកូនដាក់ដៃលើតុកហើយកូនក្រឡេកមើលក្តារខៀនចាការអានព្យាង្គអញ្ចឹងយើងបិទការអានព្យាង្គសិនចាកូនបានមកក្តារខៀនមកគឺការអានព្យាង្គអរគុណកូនឥឡូវកូនចាំមើលអ្នកគ្រូអានណាកអ៊ីគីកអ៊ីគីចាឥឡូវកូនត្រៀមខ្លួនអានព្យាង្គបន្តជាមួយអ្នកគ្រូបន្តពីព្យាង្គគេកូនត្រៀមខ្លួនអានទាំងអស់គ្នាជាមួយអ្នកគ្រូចាចាប់ផ្ដើមអានទាំងអស់គ្នាចាប់ផ្ដើមចអ៊ីជីម្ដងទៀតកូន
ចអ៊ីជីចាឥឡូវកូនកូនត្រៀមខ្លួនអានព្យាង្គដោយខ្លួនឯងណាបន្ទាប់ពីព្យាង្គជីកូនកូនត្រៀមខ្លួនអានបន្តទៀតតើអ្នកគ្រូនឹងមានព្យាង្គអ្វីចាប់ផ្ដើមអានទាំងអស់គ្នាចាប់ផ្ដើមអានម្ដងទៀតចាំផ្ទឹងផ្ទាត់ជាមួយអ្នកគ្រូតអ៊ីតតអ៊ីតចាឥឡូវនៅសល់ជាមួយទៀតកូនកូនត្រៀមខ្លួនអានបន្តឲ្យពូកែដូចកូនអានអំបញ្ញមិញណាអកូនកូនចាប់ផ្ដើមអានទាំងអស់គ្នាចាប់ផ្ដើមចាម្ដងទៀតចាផ្ទៀងផ្ទាត់ឡអ៊ីលីឡអ៊ីលីចាអកូនកូនកូនដែលបានចូលរួមអានព្យាងណាកូនតែដៃម្ដងជាមួយអ្នកគ្រូមកកូន1ម្ដងទៀត1 2ដង1 2អកូនកូនណាស់ដៃលើតកអញ្ចឹងយើងបានអានព្យាងនៅលើក្តារខៀនចំនួនប្រហែលព្យាងមិញកូនចាគឺជាចាការអានព្យាងនៅលើក្តារខៀននេះគឺមានចំនួន4ព្យាងអ្នកគ្រូសង្ឃឹមថាកូនកូនប្រកបជាចេះអានគ្រប់គ្នាឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅហ្វឹកហាត់អានព្យាងបន្តទៀតគឺនៅក្នុងសិភៅជំនួយរបស់យើងកូនលើកសិភៅជំនួយកូនឡើងចាអញ្ចឹងនៅទំព័រទី90ដែលមានលេខទំព័រលេខទំព័រគឺលេខនៅខាងក្រោមនេះដែលអ្នកគ្រូចង្អុលកូនបង្ហាញកូននេះគឺមានលេខ9និងលេខ0ចាអញ្ចឹងកូនមើលនៅក្នុងតារាងអានព្យាង្គគឺការអាននៅក្នុងតារាងទី1នេះគឺតារាងជួរឈរអញ្ចឹងយើងអានដោយយកចង្អុលដៃចង្អុលឲ្យចំតួអក្សរហើយនឹងស្រៈចាហើយយើងអានជាដៃគូដោយម្នាក់ជាអ្នកចង្អុលម្នាក់ទៀតជាអ្នកអានហើយបដូរវិញគ្នាអានម្ដងម្នាក់ចាអ្នកគ្រូក៏មានការអានព្យាង្គនៅក្នុងតារាងនេះបង្ហាញកូននៅលើក្តារខៀនដែរចាកូនកូនបានមកណាខៀនយើងនឹងឃើញតារាងអានព្យាង្គដែលដូចគ្នានៅក្នុងសិភៅជំនួយរបស់កូនឥឡូវកូនកូនមើលមកអ្នកគ្រូនឹងអានបង្ហាញកូនកអ៊ីគីកអ៊ីគីចាអរគុណឥឡូវកូនកូនត្រៀមខ្លួនអានព្យាង្គបន្តដោយខ្លួនឯងជាដៃគូចាចាប់ផ្ដើមអានអានម្ដងទៀតចាំផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូចអ៊ីជីចអ៊ីជីចាស់កូនអានម្ដងទៀតចាំផ្ទៀងផ្ទាត់តអ៊ីតតអ៊ីតចុងក្រោយចាស់ម្ដងទៀតចាស់ផ្ទៀងផ្ទាត់ឡអ៊ីលីឡអ៊ីលីអកងកងកងដែលបានចូលរួមអានព្យាង្គនៅក្នុងតារាងទី1ឥឡូវកងកងក្រឡេកមើលនៅក្នុងសិភៅរបស់កូនសិភៅជំនួយដដែលដែលកូនកំពុងតែអានមិញគឺខាងក្រោមគឺមានតារាងមួយទៀតចាអញ្ចឹងនៅទំព័រដដែលដែលកូនអានមិញនេះគឺនៅក្នុងតារាងទី2គឺការអានព្យាង្គដែរតែអ្នកគ្រូបានជ្រើសរើសតួអក្សរតែមួយទេគឺអក្សរកដែលផ្សំជាមួយនឹងស្រៈដែលយើងបានរៀនកាលពីថ្ងៃមុនអញ្ចឹងយើងអានតាមតួអក្សរដោយចង្អុលឲ្យចំហើយយើងអានជាដៃគូដូចមិញណាគឺអានម្នាក់ចង្អុលម្នាក់អានហើយយើងនឹងបដូរវិញគ្នាអានម្ដងម្នាក់អ្នកគ្រូក៏មានតារាងបង្ហាញកូននៅលើក្តារខៀនដែរកូនកូនដែរមិនមានសិភៅជំនួយកូនកូនក្រឡេកមើលក្តារខៀនយើងនឹងបានឃើញតារាងអានព្យាង្គទី2ចាដែលអ្នកគ្រូនឹងបង្ហាញកូននៅពេលបន្តិចទៀតនេះចានេះគឺជាតារាងអានព្យាង្គទី2ដែលអ្នកគ្រូជ្រើសរើសតួអក្សរកហើយនឹងស្រៈដែលយើងបានរៀនកាលពីថ្ងៃមុនហើយលោកកូនកូនមើលមកអ្នកគ្រូនឹងអានបង្ហាញកអ៊ីគីកូនស្ដាប់ម្ដងទៀតកអ៊ីគីចាអរគុណកូនឥឡូវកូនត្រៀមខ្លួនអានព្យាង្គចាទាំងអស់នឹងដល់ខ្លួនឯងជាដៃគូចាចាប់ផ្ដើម
អានម្ដងទៀតចាស់ផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូកអ៊ីគីចាស់កូនបន្តអានម្ដងទៀតផ្ទៀងផ្ទាត់កអ៊ីគីកអ៊ីគីចាស់កូនអានម្ដងទៀតផ្ទៀងផ្ទាត់កអ៊ីគីកអ៊ីគីចាអរគុណកូនកូនដែលបានចូលរួមអានព្យាងនៅក្នុងតារាងទី2កូនតាក់ដៃម្ដង2ដងឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនទៅវឹកហាត់អានព្យាងបន្ថែមទៀតគឺការអានព្យាងដោយប្រៀបធៀបគូសោចាប្រៀបធៀបគូសោនៅក្នុងសិភើជំនួយរបស់កូនគឺនៅក្នុងតារាងខាងក្រោមចានេះគឺនៅក្នុងតារាងខាងក្រោមនេះគឺមានការអានព្យាងដែលយើងប្រៀបធៀបគូសោអញ្ចឹងកូនកូនដែលមានសភៅយើងចង្អុលឲ្យចាំចាំហើយយើងអានជាដៃគូម្នាក់ជាអ្នកចង្អុលម្នាក់ជាអ្នកអានចំណែកកូនកូនដែលមិនមានសភៅជំនួយយើងចាំមើលមកក្តារខៀនអ្នកគ្រូនឹងមានតារាងអានព្យាងដែលប្រៀបធៀបគូសោបង្ហាញកូនចានេះគឺតារាងអានព្យាងដែលដូចនៅក្នុងសិភើជំនួយរបស់កូនអញ្ចឹងកូនកូនមើលមកអ្នកគ្រូអានឲ្យកូនស្ដាប់សិនណាអញ្ចឹងគឺមានគូសោណាគឺយើងអានដោយមិនបាច់ផ្សំប្រកបចាការអានគឺអត់ផ្សំប្រកបទេកូនកូនស្ដាប់អ្នកគ្រូកៃគីម្ដងទៀតកៃគីចាអរគុណកូនឥឡូវកូនកូនត្រៀមខ្លួនអានព្យាងចាដែលយើងប្រៀបធៀបគូសោទាំងអស់គ្នាជាដៃគូដែលម្នាក់ជាអ្នកចង្អុលម្នាក់ទៀតជាអ្នកអានហើយយើងនឹងបដូរវិញគ្នាអានម្ដងម្នាក់ចាចាប់ផ្ដើមអានអានម្ដងទៀតចាផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូកៃគីចាកៃគីកូនអានម្ដងទៀតផ្ទៀងផ្ទាត់ចៃជីចៃជីចាកូនអានម្ដងទៀតផ្ទៀងផ្ទាត់តៃទីតៃទីចាកូនអានម្ដងទៀតទាំងផ្ទាត់លៃលីលៃលីចាអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនអានចាព្យាងឡើងវិញពីកៃរហូតដល់លីចាចាប់ផ្ដើមអានជាមួយអ្នកគ្រូចាប់ផ្ដើមកៃគីចៃជីតៃទីលៃនេះអរគុណកូនកូនដែលបានចូលរួមអានព្យាងដោយការប្រៀបធៀបសូអញ្ចឹងយើងទៅផ្ទះវិញយើងវឹកហាត់អានបន្ថែមទៀតជាមួយនឹងប៉ាម៉ាឬក៏បងប្អូនយើងនៅផ្ទះចាអញ្ចឹងគឺមានព្យាងស្រាប់ហើយនៅក្នុងសិភៅជំនួយរបស់កូនអញ្ចឹងបន្ទាប់ទៀតនេះអ្នកគ្រូនិងនាំកូនកូនចាសម្រាប់បន្តិចដល់យើងនឿយហត់ពីការសិក្សាជាមួយអ្នកគ្រូរឿងយូរដែរហើយអញ្ចឹងអ្នកគ្រូនិងនាំកូនកូនច្រៀងបទចម្រៀងហើយធ្វើកាយវិការទៅតាមបទចម្រៀងតែមុននឹងច្រៀងកូនកូនក្រោកឈរឡើងហើយស្ដាប់អ្នកគ្រូទាំងអស់គ្នាហើយយើងនឹងច្រៀងហើយធ្វើកាយវិការជាមួយអ្នកគ្រូណាចាអញ្ចឹងកូនស្គាល់សត្វជ្រូកអីកូនចាសត្វជ្រូកមានរូបរាងបែបម៉េចទៅកូនចាសត្វជ្រូកភាគច្រើនធាត់ហើយមានជើង4អ៊ីកអ៊ុកអ៊ីកអ៊ុកណាហើយចាស់ស្គាល់សត្វទាកូនចាស្គាល់ទាសត្វមានជើង2ចុះកកកកូនកកកស្គាល់អត់ចាស្គាល់ទាប្រកាសមែនតើឥឡូវកូនកូនស្ដាប់អ្នកគ្រូជិងចម្រៀងហើយយើងអាចធ្វើកាយវិការជាមួយអ្នកគ្រូមកហើយនឹងជិងតាមអ្នកគ្រូណាចាប់ដើមអូកអូកាបកាបកក
កុកអ្នកស្រុកគេថាគ្រប់គ្នាទាំងជ្រូកទាំងមន់ទាំងទាចូលចែកគ្នាស្រែកច្រៀងឡូឡាកាបកាបថាខ្ញុំដើរមុខកុកកុកថាខ្ញុំមិនអើយបងជ្រូកគាត់ទាំងថយក្រោយទៅមុខដោយធ្វើរឹងសង្ហាអាយ៉ាអាយ៉ាបងជ្រូកអ៊ីចអូកអ៊ីចអូកឈ្នះគេចាអរគុណកូនគាត់ចា